Bari di swa kum makan YouTube channel Ruwisna thai ni himat som sangkhep reung pravesan do chi atabot kamnap doy prab bot 27 bason chi min chnai khvak khat rư ko khos chkong trong chnoy na nu som bon bon ko do chi prey mon tam dan tam banda YouTube meta achisrai nang som chuai kan mo phong ba phosatai srei su chap kamnat tu sapo chat kaot chi manu គូស្រីសញ្ជ័យព្រះតៃមុខមុតមមចិត្តស្មោះនិងប្រជាមានបុត្រមួយអង្គវេសន្តរដាក់ទៀនសាងល្អមិននឹកងារដំរីបច្ច័យនាគគេជាគូជិស័យជាគ្នាសមនឹងទ្រង់មានព្រៀមមកពីកលឹងរះដំរងមិនជារោគព្រះអង្គកើតគ្រោះទុរភិកពេកកន្លង ប្រាថ្នាសំពងដំរីថ្លៃទ្រង់ព្រះប្រទានដោយប្រណីរះខ្លួនប្រស្រីក្រោតពេកក្រៃអវ៉ាបណ្ដិញវេសន្តរបៃទ្រង់ដឹងខោចៃនិរទេសកាយមេត្រីជាលីនិងក្រឹស្នាត្រាច់ចយេត្រាអត់សោកស្ដាយរាជរដ្ឋលំអត្រង់ឆោមឆាយស៊ូលំបាក់កាយដាក់ជាទៀនយាងដោយបាទាចូលក្នុងព្រៃ តាំងសិលលោកលីទ្រាំស្រែកឃ្លានសាងធัวសាងអាបារមីទៀនគ្មានចិត្តបំពេញជួនគេឯងថ្លែងពីជួចជួឆ្លក់នឹងស្មុំកំណាញ់ដើសុំគេឥតក្រែងក្នុងកោងស្បែកជ្រួញរឹកខែងរែងទ្របច្រើនខ្លាចក្រែងចោចាប់ប្លន់ក៏យកទៅផ្ញើទុកនឹងខ្លើមុតនោះពួកភ្លើចាយពេកពុនជំពាក់ជួចជួនោះលឹះលុន អមតិដាតូចតនសងជំនួសនាងនោះនៅក្មេងតែងចិត្តច្រើនចង់បំរើកើនសោយសុខហួសឲ្យរោគបាវព្រាវធ្វើជំនួសជួចជួប្រៃនោះដឹងហេតុការព្រះវេសន្តរថ្វាយបុត្រធ្វើជួចជួចចាស់ជ្រេនាំកាយាវេតបតាមផ្លូវតាមហង្សាឪពុកឯណាថាមិនយំរីនាងមេត្រីបាត់កូនឈឹងសោះសូនដំណឹងទួញក្រៀមក្រំ សន្លប់ស្ងប់ចិត្តបិទទុកធំឯណាកូនខ្ញុំប្រតនាថ្លែងពីអិនព្រៀមហ៊ានសាក់ចិត្តសុំប្រពន្ធពិតយកប្រើការព្រះវេសន្តរចិត្តជ្រះថ្លាសម្រេចប្រាថ្នាដល់ព្រៀមនោះក្រោយមកព្រៀមនោះជាព្រះអិនប្រែកាយចៅឆ្អិនរូបពិតស្មោះប្រគល់មេត្រីឲ្យទ្រង់ចុះវេសន្តរស្មាក់ស្មោះនិងសិលទានរីឯជួចជួវងវែងផ្លូវ នាំបុតពីពើដល់វិមានដីស្រីពិរិះស្ដាច់ប្រទៀនលុះឲ្យជាទៀនមាសចំណៃជួចជួស៊ីជ្រុលហួសក្បាលពោះផងបែកលាន់ភូសខ្ទួប្រឹកប្រៃនេះហើយសាងកម្មឥតប្រណីឯចៅនេះនៃប្រាប់អាយកាព្រះទ្រង់ទាំងមូលសុំយាងព្រះវេសន្តររត់រះចូលសីមាសោយរាជតបស្នងសងរដ្ឋាទឹកដីថ្លៃថ្លាសុខកន្លង សន្មត់ថាចប់ត្រឹមប៉ុណ្ណេះតិចតួចចំណេះតែងមានឆ្កងខ្ញុំរស់វាសនាសូមទោសផងសូមស្មាក់បំណងកែឡើងវិញតើតោះជាមួយនឹងអត្ថបទសង្ខេបជាកំណត់ពីដែរពីមកតែងតាំងពីថ្ងៃទី 25ខែកញ្ញាឆ្នាំ2016បើសិនជាការសង្ខេបនេះមានចំណុចខ្វះខាតឬក៏មានការឆ្កងឆ្កងត្រង់ប្រការណាមួយនោះសូមបងប៉ុនសសនសិស្សក៏ដូចជាប្រិមត្តតាមដានតាមដាន YouTube ជាចុងក្រោយនេះសូមជូនពរឲ្យអ្នកសិក្សាក៏ដូចជាប្រិមត្តតាមដានតាមដាន YouTube របស់អស់មានសុខភាពល្អជាពិសេសនោះគឺបងប្អូនសិស្សានុសិស្សដែលសម្រាប់ក្នុងឱកាសវិស្សមកាលមុនការកំណត់នេះសូមព្យាយាមខិតខំប្រឹងប្រែងសូត្របន្ថែមទៀតកុំចេញទៅខាងក្រៅព្រះប្រាសជីវៀងការឆ្លងនៅជំងឺ COVID-19 បាទអញ្ចឹងសូមថែរក្សាសុខភាពរបស់គ្នាបាទសូមអរគុណ